បន្ទាប់ពីអ្នកទាំងអស់គ្នាបានយល់ពី data validation ហើយអញ្ចឹងយើងនឹងរៀនពីចំណុចបន្ថែមមួយទៀតគឺ format cell អញ្ចឹង format cell យើងប្រើដើម្បីកំណត់ទម្រង់ក្នុងការបង្ហាញទិន្នន័យដោយរក្សាតម្លៃនៃទិន្នន័យនៅដដែលអញ្ចឹងពេលនេះយើងបានបើកកម្មវិធីបើកឯកសារ Excel របស់យើងហើយអញ្ចឹងពេលនេះយើងត្រូវការកំណត់នៅក្នុងកន្លែង ID នេះអញ្ចឹងដើម្បីកំណត់វាអ្នកទាំងអស់គ្នាត្រូវ select លើកន្លែងដែលយើងចង់ format បន្តមក mouse ស្ដាំហើយយក format cell វានឹងចេញផ្ទាំងនេះលោតមកអញ្ចឹងនៅក្នុង format cell នេះវាមានទម្រង់ច្រើនទម្រង់ដូច number format ដែរគេមានលក្ខណៈ general number currency account ប៉ុន្តែនៅក្នុងនេះគេមានឲ្យអ្នកទាំងអស់គ្នាកំណត់បន្ថែមទៀតការងាររបស់យើងគឺត្រូវកំណត់កន្លែង ID អត្តលេខនេះទៅជាទម្រង់ដែលមានពាក្យ stu 00ហើយបន្តមកលេខអត្តលេខនៅខាងក្រោយអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចូល custom ត្រង់ thai នេះអ្នកទាំងអស់គ្នាត្រូវវាយ stu 00បន្តមកលេខចឹងក្នុងនេះបើសិនជាអ្នកទាំងអស់គ្នាវាយលេខ0មានន័យថាគឺជាចំនួនខ្ទង់នៃលេខទោះបីជាអ្នកទាំងអស់គ្នាវាយលេខ1ក៏វានឹងបង្ហាញ3ខ្ទង់ដែរដោយសារយើងបានដាក់02ហើយអញ្ចឹងពេលដែលលេខនៅត្រង់ទ្រង់ជ្រូកនឹងកើនអញ្ចឹងវានឹងដំឡើងមកជំនួសឲ្យ0នៅខាងមុខនេះបើសិនជាទិន្នន័យដែលយើងកំណត់ format cell នេះវាគឺជាអក្សរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដាក់វានៅក្នុងសញ្ញាបន្ត2ដើម្បីកុំឲ្យវាពាក់ព័ន្ធជាមួយនឹងលេខអញ្ចឹងនៅក្នុងកន្លែងលេខនេះអ្នកទាំងអស់គ្នាអាចវាយ0ទាំងអស់ក៏បានព្រោះថាលេខ0ក៏តំណាងឲ្យលេខទ្រង់ជ្រូកក៏តំណាងឲ្យលេខប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាដាក់ទ្រង់ជ្រូកសុទ្ធគឺវាបានតែប្រាប់តែពីលេខដែលអ្នកទាំងអស់គ្នាបញ្ចូលទេឧទាហរណ៍អ្នកទាំងអស់គ្នាដាក់ទ្រង់ជ្រូក3មែនប៉ុន្តែពេលដែលអ្នកទាំងអស់គ្នាវាលេខ1ចូលអញ្ចឹងវានឹងចេញលេខតែមួយខ្ទង់ទេប៉ុន្តែបើអ្នកទាំងអស់គ្នាដាក់លេខ0ទោះបីជាអ្នកទាំងអស់គ្នាវាមួយខ្ទង់ក៏វាចេញលេខ3ខ្ទង់ដែរអញ្ចឹងខ្ទង់ដែលខ្វះវានឹងបំពេញដោយលេខ0អញ្ចឹងឧទាហរណ៍យើងដាក់00ទ្រង់ជ្រូកនេះមកអូខេអញ្ចឹងទិន្នន័យនេះវានឹងបង្ហាញ stu 001បន្ទាប់ពីអ្នកទាំងអស់គ្នា format cell ជាលក្ខណៈអត្តលេខហើយពេលនេះអ្នកទាំងអស់គ្នាអនុវត្តវិធី format cell ជាលក្ខណៈមួយទៀតគឺផ្លាស់ប្ដូរថ្ងៃទម្រង់ថ្ងៃខែឆ្នាំកំណើតវិញទៅជាលក្ខណៈទម្រង់ខ្លីនេះយើងត្រូវកំណត់ថ្ងៃខែឆ្នាំកំណើតនេះទៅជាលក្ខណៈទម្រង់ខ្លីអញ្ចឹងដើម្បីកំណត់អញ្ចឹងពេលនេះយើង select កន្លែងដែលយើងចង់កំណត់mouseស្ដាំយក format cell ដើម្បីកំណត់អ្នកទាំងអស់គ្នាអាចយក custom ឬក៏បើអ្នកទាំងអស់គ្នាដឹងពីកន្លែងដែលយើងដឹងពីប្រភេទថ្ងៃទីដែលយើងចង់កំណត់ហើយមាននៅក្នុងទម្រង់ date នេះអ្នកទាំងអស់គ្នាអាចរើសបានប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចង់កំណត់ឲ្យខ្លួនឯងអ្នកទាំងអស់គ្នាអាចយក custom អញ្ចឹងចំពោះលក្ខណៈថ្ងៃខែគេមានទម្រង់តំណាងដូចលេខលើកមុនអញ្ចឹងគឺ0ឬក៏ទ្រង់ជ្រូកតំណាងឲ្យលេខអញ្ចឹងទម្រង់ថ្ងៃខែគេមានអក្សរតំណាងឲ្យវាដែរអញ្ចឹងគេមានអក្សរ D គឺតំណាងឲ្យថ្ងៃឬក៏ទីហើយអក្សរ M គឺតំណាងឲ្យខែអក្សរ Y គឺតំណាងឲ្យឆ្នាំអញ្ចឹងបើសិនជាយើងចង់បង្ហាញទម្រង់ថ្ងៃទីខែឆ្នាំហ្នឹងប៉ុន្មានខ្ទង់អ្នកទាំងអស់គ្នាត្រូវវាយចំនួនអក្សរតំណាងនេះប៉ុណ្ណឹងដែរប៉ុន្តែពេលដែលយើងវាយអក្សរតំណាងនេះចាប់ពី4ខ្ទង់ទៅវានឹងចេញទម្រង់ពេញឧទាហរណ៍អ្នកទាំងអស់គ្នាវាយ D ម្ដងអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះគឺតន័យលេខ1ប៉ុន្តែបើអ្នកទាំងអស់គ្នាវាយ D 2ដងវានឹងចេញទីលក្ខណៈ2ខ្ទង់01បើអ្នកទាំងអស់គ្នាវាយ D 3ដងមានន័យថាបង្ហាញថ្ងៃជាអក្សរ3ខ្ទង់វិញអញ្ចឹងបើអ្នកទាំងអស់គ្នាវាយ D 4ដងវានឹងបង្ហាញពេញបាទថ្ងៃទីពេញអញ្ចឹងខែដូចគ្នាដែរអញ្ចឹងពេលនេះយើងកំណត់ដាក់ DD ត្រេ1 MM 3ដងត្រេ1 YY 3ដងឬក៏4ដងក៏បានដែរហើយអូខេបាទពេលនេះវាចេញតាមទម្រង់ដែលយើងចង់បាន